ឲ្យគេខ្សោយកន្លែងណាខ្លាំងកន្លែងណាបាទវាយចំចំណុចខ្សោយគេទៅឆាប់ឈ្នះកីឡានៅបែងចែកជាច្រើនប្រភេទទៀតបាទមានកីឡាមហាជនបាទកីឡាកម្រិតខ្ពស់កីឡាអាជីពត្រៀមប្រងព្រឹត្តប្រគួនប្រដាល់គុណខ្មែរគូមិត្តភាពអន្តរជាតិទី2ដែលជាគូចំក្រោយទឹកទី1 Round 1បាទទស្សនាទឹកទី1គូមិត្តភាពអន្តរជាតិរិនដេវីតបង្គោលក្រហមបង្គោលខៀវកីឡាករខុំផេតឡាក់មកពីខេត្តបរិរមព្រះរាជាណាចក្រថៃរិនដេវីតមកពីដងមុនប្រើពេលតែ2ទឹកទេបាទផ្ដួលកីឡាករ900000បាទដែលជាកីឡាករថៃហើយនឹងបាទកីឡាករមកពីប្រទេសថៃបន្ទាប់មកទៀតក៏ប្រកួតបានត្រឹមតែ2ទឹកដែរបាទជាមួយនឹងកីឡាកររិនដេវីតនេះបាទពិតជាទទួលបានប្រជាប្រិយភាពខ្លាំងបាទសម្រាប់ការបង្ហាញខ្លួនរយៈពេលខ្លីរបស់រិនដេវីតបាទគេប្រកួតជាមួយនឹងកីឡាករថៃនៅភានិតលើកទី3ហើយលើកនេះបាទបន្ទាប់ពី900000ហើយនឹងរឿងភេទឥឡូវនេះខុំផេតឡាក់មួយជើងស្ដាំរបស់រិនដេវីតធ្វើឲ្យខុំផេតឡាក់ដូចជាមានអារម្មណ៍ថាឈឺតាត់ស្ដាំចាប់ជើងបានសងស្ដាំទៅវិញញញឹមស្វាគមន៍ឆ្វេងម្ដាយធាក់កាត់ដេវីតមកចោលឆ្វេងមកចោលស្ដាំតាត់ឆ្វេងកុំហេតឡាក់យកតាត់ឆ្វេងមកជើងរិនដេវីតជួចច្បោះបន្តិចរៀងហោយើទៅអត់ស្រីស្រួលឲ្យស្រឡះមុខស្រឡះមាត់បន្តិចវេមកជើងទៀតរិនដេវីតយោចបន្តិចដេវីតយោចមួយទៀតឆក់ឆ្វេងម្ដាយឆក់ឆ្វេងតាត់ឆ្វេងអ្នកគុំផេតឡាក់បន្តិចគាត់ឆ្វេងសងទៅវិញមួយជើងពីរិនដេវីតអ្នកស្ដាំគុំផេតឡាក់ឆក់ឆ្វេងម្ដាយវាយស្ដាំដងខ្លួនរិនដេវីតរិនដេវីតឆក់ឆ្វេងតាកណ្ដាប់ឲ្យឆក់នេះគាត់ឆ្វេងរិនដេវីតធាក់ឆ្វេងថែមស្ដាំបណ្ដៃផ្ងាក់ខុំផេតឡាក់ទៅក្រោយអាចចប់ទឹកទី1បរាគុណខ្មែរគូមិត្តភាពអន្តរជាតិទី2ដែលជាគូចុងក្រោយទឹកទី2បាទទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិចុងក្រោយទឹកទី2បង្គោលក្រមកីឡាកររិនដេវីតបង្គោលគីកីឡាករខុំផេតឡាក់មិញកីឡាករបង្គោលក្រមពិតជាធ្វើឲ្យទស្សនិកជនអបអសាទរសម្រាប់កីឡាកររិនដេវីតទួលកីឡាករបង្គោលគៀវខុំផិតឡែកឲ្យសម្រាប់នឹងទទួលបាន400,000រៀលបន្ថែមទៀតពី ISI អ្នកស្ដាប់លោកស្ដាប់ម្ដាយពេញមែនតើគាត់ស្ដាប់ចាប់បានកៃស្ដាប់ផោះគាត់ឆ្វេងមកជើងទៀតឯខុំផិតឡែកទៅតែមិនដឹងឆ្វេងមួយចុះមុខគាត់ស្ដាប់មកជើងទៀតចូលទៅទាត់វិញឆ្វេងស្ដាប់គាត់ស្ដាប់សងស្ដាប់មកជើងវិញចាប់បានបាយ2-3ដៃអូសុំសម្លេងខ្លាំងទៅគ្នាមួយមើលអូយទឹកខ្វងឆ្វេងទៀតអូយទឹកខ្វងខែមួយទៀតអាគូនេះពិតជាជក់ចិត្តដិតអារម្មណ៍មែនតើចូលទៅទៀតហើយរិនដេវីតស្ដាំមួយដៃឆ្វេងមួយទៀតអូទោះតែមកទាត់ស្ដាំមកជើងចាប់ជើងមកទាត់ស្ដាំមកជើងខែមស្ដាំមកដៃទៀតអូយរិនដេវីតអត់ទោះមកគាត់មែនឆ្វេងតាត់ស្នាមខាងក្រោមរិនដេវីតតាត់ស្នាមរិនដេវីតតាត់ស្នាមដេវីតតាត់ស្នាមសងមួយសងអាស្នាមថែមួយទៀតស្នាមមួយចូលមុខតាត់ស្នាមថែថែមកជើងទៀតអូយធន់មែនតែនព្រោះស្នេហ៍ជនប្រាប់ថាឲ្យចូលទៅកៃឆ្វេងមួយទៀតបាទស្នាមមួយទៀតតាត់ស្នាមឆ្វេងតាត់ស្នាមមួយទៀតបាត់ដៃឲ្យថែមកជើងទៀតតាត់ស្នាមបាត់ឃុំលោកស្នាមថែមឆ្វេងស្នាមតាត់ស្នាមតាមចាប់ជើងបានស្នាមបាត់ដៃចូលមាត់ពេញតែម្ដងឆ្វេងបាត់ដៃទៀតតាត់ស្នាមមកជើងទៀតរិនដេវីតលោកឆ្វេងកែងឆ្វេងតាត់ស្នាមខាងក្រោមចប់ទឹកទី2គូចុងក្រោយទឹកទី3
រំព្រៃទឹកទី3គូចុងក្រោយរវាងរិទ្ធវិជាមួយនឹងក្រៅកុំខេតលេសូមអរគុណដល់ប្រធានសង្កាយ45បងប្អូនរួមជួបបានតាមគ្រប់កម្រិតដែរជាមួយនឹងបងចែកចែកសម្ភារៈសម្រាប់នៅទូទាំងប្រទេសបាទផលិតផលរបស់ក្រុមហ៊ុន ISI Steel មានការជំរុញ10ឆ្នាំកែងបត់រិទ្ធវិគាត់តាមគាត់ក្រោមសងរិទ្ធវិបាទមួយជើងទៀតហើយក៏មួយជើងទៅវិញគុំផេលេកចូលត្រូវមកដៃចំក្រៅតាមទ្រូងថែមដៃថែមឆ្វេងថែមទៀតពីរិទ្ធវិគុំផេលេកចូលរាក់ឆ្វេងរាក់កាត់ដូចគ្នារិទ្ធវិទាត់ឆ្នាំដូចគ្នាតាគ្នាថែមឆ្នាំមួយជើងទៀតកណ្ដាប់ដៃអូចង្កែខៅបន្តិចដកឆ្វេងតិចតិចទាត់ឆ្នាំភឹងតាមដៃពេញកែងឆ្វេងរិទ្ធវិទាត់ឆ្នាំថែមឆ្នាំទាត់ឆ្នាំខៅឆ្វេងរិទ្ធវិទាំងឆ្វេងទាំងស្ដាំទាំងដៃទាំងជើងគឺថាមួយកំ ple កម្លាំងភាពវៃឆ្លាតបច្ចេកទេសគឺមានអស់ហើយអាបញ្ញាក៏គួរតាមដែរអាបញ្ញាគឺប្រើសម្រាប់គិតនៅពេលប្រកួតលៀមលៀមគិតរហ័សវែងម្ដៃគាត់ក្រោមថងគាត់មកជើងទៀតកុំពេលគាត់ក្រោមដូចគ្នារិនវិតដាក់ឆ្វេងម្ដៃថែមស្ដាំរិនវិតដេញខ្សែស្ដាំចាប់បានអារិនដេវីតចាប់ចន្ទុលអត់ដាច់ក៏ពេលលេខតែចូលដល់តាមចាប់បានចាប់គូតែមិនរញ្ជួយមេឃចាប់បានទៀតលេងទៅវិញវាយស្នាមវាយស្នាមដងខ្លួនញោឆ្នាំតាត់ក្រោមកែងឆ្វេងចង្កងខំផេតលេខចង្កងខំផេតលេខស្នាមមកចង្កងទៀតរិនដេវីតដកខ្លួនបានឡើងជង្គង់ឆ្វេងសងគាត់តាមមកជើងទៀតលើផ្លូវរបស់ខុំផេតលេកគាត់តាមចាប់បានគាត់តាមសងអេយ៉ារៀងទុនមកជើងទៀតរិនដេវីតតាមរិនដេវីតគាត់តាមរិនដេវីតចាប់បានរិនដេវីតមកចោលលើកែងគាត់តាមមកជើងខុំផេតលេកចាប់ទឹកទី3ចាប់ទឹកទី3ហើយទឹកជើងក្រៃបលូនសិកញ្ញានឹងទរទស្សនិកជនជាទីគោរពនឹងទីត្រីសម្បគុណដល់ផលិតផលសង្កសីដែលជាស្ដាយតាមផលិតតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុនទី4ទទួលទី Round 4អន្តរជាតិស្រុកលើយក 55% និងសង្កសី 45% មាន5ស្រទាប់ការពៀនធានារយៈពេលចំនួន10ឆ្នាំ ISI ផ្ដល់ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បង្គោលក្រងឡាកោរនេវីតបង្គោលយកឡាកោគុំពីលេងពីលេខដើរចូលតែចូលត្រូវរបស់រិទ្ធិវិទ្យារហូតបាទឆ្វេងស្ដាំពីដៃជួនតត់ស្ដាំមកជើងកាត់ទៅវិញទៀតតត់ស្ដាំកាត់ឆ្វេងមកជើងចាប់បានវាយបែកទឹកឆាយតត់ស្ដាំមកជើងថែមពីលើទៀតចូលទៅអោបជាប់រុញទៅជង្គង់ឆ្វេងពីជង្គង់ពីជង្គង់3ជង្គង់ខ្ទាស់ជើងមិនឲ្យឡើងជង្គង់ទៀតលោកអញ្ញាកដាបំបែកបាទប្រកួតជាបន្តទៀតដើរចូលទៅទៀតហើយតត់ឆ្វេងបានមកដៃវិញរបស់ឃុំភិតលេខខោឆ្វេងតត់ស្ដាំកាត់ឃុំភិតលេខដើរចូលតត់ស្ដាំតត់ស្ដាំសងលោកស្ដាំថែមួយទៀតឆ្វេងបាទឆ្វេងមកដៃទៀតចូលពេញតត់ស្ដាំមកយើងចាប់បានវាយដងខ្លួនតត់ស្ដាំមកជើងទៀតឆ្វេងរៀងខ្លួនស្ដាំឆ្វេងកែងស្ដាំមួយសងវិញចូលពេញដូចគ្នាតត់ស្ដាំរិនដេវីតរិនដេវីតថយស្រាមម្ដាយរិនដេវីតចូលពេញថយតត់ស្រាមតត់ស្រាមកក្រោមសងវិញតត់កាត់ទៅវិញទៀតលោកអញ្ញាកដាលបាទតត់ទុកជាប់តត់ស្រាមមកជើងថែមទៀតតត់ឆ្វេងតត់ឆ្វេងពីរជើងតត់ស្រាមមកជើងថែមមួយទៀតថយថយតាមវេយកនៅមកកើតខៅស្រាមតត់ស្ដាំលោកស្ដាំម្ដាយចូលមុខទៀតតម្លាក់ឃុំរៀងខ្លួនតត់ស្ដាំជង្គង់បាទហាមបោះជង្គង់ចំបូនតូចរបស់ខ្ញុំមើលតត់ស្ដាំពីរជើងទៀតស្ដាំម្ដាយចូលមុខទៀតចាប់ទឹកទី4ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិទី2ដែលជាគូចុងក្រោយទឹកត្រៃត្រត់ទឹកទី5បងប្អូនអ្នកត្រៃត្រត់ទឹកត្រៃត្រត់ហើយមករោលបានលើតាមគ្រប់តពលដៃឬមួយក៏តែកោចែកចែកសម្ភារៈសម្រាប់នៅទូទាំងប្រទេសបាក់មានអសរខ្មែរហើយសាយតាមបានសង្កេតជាសម្គាល់ហើយសាយតាមផលិតផលរបស់ក្រុមហ៊ុន ISI Steel មាន
ងការទៅជួប10ឆ្នាំ Rendezvous ទឹកចុងក្រោយនៅក្នុងការយកប្រាក់រង្វាន់បន្ថែមលើកទឹក400,000រៀលពីអាយសាយផាមបើមិនទទួលកីឡាករថៃឲ្យសម្លាប់តែបើមិនសម្លាប់ទេម្នាក់បាន100,000រៀលពីអាយសាយផាមរាងមួយជើងដាច់ថាកីឡាករ Rendezvous បាត់ឆ្វេង Rendezvousបោះស្នាមអត់ចូលរិនដាវីតលេខចូលតិចតិចដាវីតគាត់ក្រោមមកជើងអូពេលលេខខ້ອຍផុតគាត់ក្រោមមកជើងកង់ស្មងអូពេលលេខតែចូលតិចតិចដាវីតដកខ້ອຍតាមខ្លួនថាបោះស្នាមរងជាប់គាត់សងគាត់ឆ្វេងវិញគាត់ស្នាមគុំពេលលេខសងឆ្វេងស្នាមពីរិនដាវីតគាត់ក្រោមមកជើងទៀតដាវីតកាត់មកជើងមានតែចូលតិចតិចចង់មកចង់ទឹក5ស្វែងស្នាមរិនដាវីតស្នាមថែមកជើងទៀតអូផេលិតដេញតាមជុំកងហោះមួយរិនដាវីតដេញចូលគាត់ឆ្វេងដាវីតគាត់ឆ្វេងដាវីតតស្នាមសងធាក់មួយទៀតពីកុំផេលិតមានជំនឿចិត្តហើយហើយកុំពេលក៏មានជំនឿចិត្តដែរគាត់មកជើងព្រះធាក់កាត់មួយទៀតមានចូលតិចតិចយកយកចូលទៅវិញស្នាមរៃក៏គាត់តែត្រូវមកជើងស្នាមយកដៃមួយជាសញ្ញាគាត់តែចិត្តក៏ហត់ហើយគេក៏ហត់យើងក៏ហត់គាត់ពេលជើងទៅវិញចាប់ទឹកទី5លំមចាប់ទឹកទី5បង្គោលក្រហមកីឡាកររិនដេវីតឈ្មោះបង្គោលខៀវដោយពិន្ទុបាទរិនដេវីតទទួលបានជ័យជំនះនៅក្នុងការប្រកួតមិត្តភាពអន្តរជាតិទី3នៅភីណានគឺ3ដងជាប់ៗគ្នាតែម្ដង